ពេលនេះទូរស័ព្ទដែលកាន់ថ្មជាងគេគឺ number 1ធ្លាក់មកលើ Vivo Y 29ដែលមានអងចងចាំក៏ធំរចនាបថក៏សុខស្អាតតាក់ទាញបងប្អូនហើយរត់តែពិសេសត្រឹមតែ179ដុល្លារនេះបងប្អូនណាគឺភ្ជាប់ជាមួយនឹងកាដូរហូតដល់45ដុល្លារណាតើកាដូ45ដុល្លារមានស្អីខ្លះបងអើយបាទពងទឹកក្តៅទឹកត្រជាក់តម្លៃ5ដុល្លារអំពូលសូឡា5ដុល្លារជាមួយនឹងនេះកាតាប10ដុល្លារកាស Bluetooth 10ដុល្លារ40រៀលណាជាមួយនឹងនេះ ពិលពាក់ក្បាលនិងអឺជើបឆ8ដុល្លារខ្សែសាកស៊ីលីកូន6ដុល្លារកាស3ដុល្លារជាមួយនឹងថង់ការពារទឹក3ដុល្លារនិង screen កញ្ចក់អរគុណសម្រាប់ការគ្រប់គ្រងមួយនេះហើយសម្រាប់ពុកម៉ែបងប្អូនណាជប់មើលវិយងសិនមើលវិយងសិនការនៅរៀនលួចមើលវិយងហើយមកដល់ធ្វើវីដេអូលួចមើលវិយងទៀតអើយជីវិតវេទនាមែនបាទអញ្ចឹងអរគុណអ្នកស្រុកខាងស្អាងខេត្តកដានេះបាញ់លុយមកហើយនេះឃើញទេ អញ្ចឹងអរគុណសម្រាប់ការទុកចិត្តនិងជឿជាក់មកលើ Vivo Y29 ដែលមានអងចងចាំរហូតដល់ 128G RAM 16G ថ្មទំហំធំមែនតើរហូតដល់6500 mAh CPU Snapdragon 685អ្វីដែលគេបំពាក់នៅចំគោលដៅសម្រាប់អ្នកចូលចិត្តកម្លាំងម៉ាស៊ីនដើរលឿនថ្មកាន់សេវាខ្លាំងរូបរាងរចនាបថបែបទាន់សម័យកុំអស់លំលងទៅណាជួយ like ជួយ share ផងហើយភ្ជាប់ជាមួយនឹងសម្រាប់អ្នកបងប្អូនដែលបានជួយ like ជួយ share ថែមជូននៅកាដូចំនួន10មុខសរុបជាទឹកប្រាក់45ដុល្លារណាបងប្អូនអញ្ចឹង like និង share មួយផងអញ្ចឹងអរគុណសម្រាប់អ្នកខាងខេត្តកដាខាងស្អាងដែលជឿជាក់ដែលទុកចិត្តមកលើហាងវ៉ាចគីខីដែលមានទីតាំងនៅស្រុកសំពៅលូនខេត្តបាត់ដំបងអរគុណជម្រាបលា។